ហ្នឹងហើយបងខ្ញុំមកជឿជាក់លើបងឯងហើយ ហ្នឹងហើយដា តោះអញ្ចឹងបង បាទបាទអាឡូរត់តិចទៀតណាបងនាំមួយទៅមើលឡានឯងមួយហ្នឹងណាសម្រាប់លើបងឯងអញ្ចឹងអូនឯងដាក់តម្លៃរៀងក្រែលតិចមកហ្នឹងហើយដាទៅមើលឡានមកជុំសិនណាអូនព្រោះអីឡានហ្នឹងណាបងមកពិនិត្យអស់ហើយទាំងសាច់ដែកទាំងទឹកថ្នាំគឺនៅល្អស្អាតទាំងអស់ បងឡានហ្នឹងណាលុយដល់ដៃខ្ញុំ7000បើបងឯងចង់កងពីលើប្រហែលទៀតណាប្រាប់ខ្ញុំណាចាខ្ញុំសេរីឲ្យតាមហ្នឹង អឺចែ4000ខ្ញុំគិតថាខ្ពស់ចែ អូយហាដា9000ហ្នឹងណាតម្លៃសមរម្យហើយចេះរត់ឯងចូលបានអត់ត្រឹម200 បងខ្ញុំមកជឿទឹកចិត្តលើបងឯងណាព្រោះបងឯងជាអ្នកជំនាញមើលឡានអឺនិយាយចឹងបងឡានដែលបងឯងចង់ឲ្យខ្ញុំទៅមើលហ្នឹងបងឯងប្រកាសឲ្យថាម៉ាស៊ីនឡានហ្នឹងគឺល្អ ហ្នឹងហើយដាឯងជឿទឹកចិត្តលោកបងហ៎ឡានហ្នឹងម៉ាស៊ីនល្អហើយតម្លៃក៏វាសមរម្យផងឯងទិញជាដឹងថាមិនខុសបំណងទេ ចាហ្នឹងហើយបងខ្ញុំមកជឿជាក់លើបងឯងហើយ ហ្នឹងហើយដា តោះអញ្ចឹងបង បាទបាទអាឡូរត់តិចទៀតណាបងនាំមួយទៅមើលឡានឯងមួយហ្នឹងណាសម្រាប់លើបងឯងណាអញ្ចឹងអូនឯងដាក់តម្លៃរៀងក្រែលតិចមកគ្រាន់បានហ្នឹងហើយបងបានខ្លះអឺអឺហ្នឹងហើយអញ្ចឹងសម្រាប់តាមហ្នឹងណាហ្នឹងហើយហ្នឹងហើយអញ្ចឹងប៉ុណ្្នឹងបានហើយរត់ ចាបង មួយដែលមកមើលឡានឯង បងជម្រាបសួរ ចាជម្រាបសួរ ហ្នឹងហើយបងបងចង់មកមើលឡានខ្ញុំហ្នឹងមែនបើបងទិញយកទៅជិះណាដឹងតែល្អហ្មងព្រោះឡានខ្ញុំណាតាំងពីទិញមកអត់ដែលមានបញ្ហាអីទេ ហ្នឹងហើយដាទៅមើលឡានមកជុំសិនណាអូនព្រោះអីឡានហ្នឹងណាបងមកពិនិត្យអស់ហើយទាំងសាច់ដែកទាំងទឹកថ្នាំគឺនៅល្អស្អាតទាំងអស់បាទអត់ខូចទេអូន ចាបងអញ្ចឹងខ្ញុំដើរមើលណា បាទទៅមើលអូនជិះ បងឡានហ្នឹងណាលុយដល់ដៃខ្ញុំ7000បើបងឯងចង់កងពីលើប្រហែលទៀតណាប្រាប់ខ្ញុំណាចាខ្ញុំសេរីឲ្យតាមហ្នឹង ហ្នឹងហើយរត់ឡានហ្នឹងណាឯងដាក់គេ9000ហ្នឹងបើគេសុំចុះឯងចុះឲ្យគេខ្លះព្រោះអីឥឡូវបងកំពុងតែខ្វះខាតខ្លាំងណា ហ្នឹងហើយចែអឺឡានហ្នឹងចែសម្រាប់ថាដាក់លក់ប៉ុន្មានដែរ ហ្នឹងហើយបងឡានហ្នឹងណាខ្ញុំដាក់លក់តែ9000ទេព្រោះថាពេលដែលខ្ញុំយកមកឡានហ្នឹងតម្លៃ10000ជាងហើយហើយខ្ញុំទៅជិះបានមួយឆ្នាំហ្នឹង អឺចែ4000ខ្ញុំគិតថាខ្ពស់ចែបងចុះបងប្រាប់ខ្ញុំពីនោះមកថាតម្លៃសមរម្យហ៎តម្លៃតុនតុនតានេះ9000រៀងខ្ពស់ហ៎បង អូយហាដា9000ហ្នឹងណាតម្លៃសមរម្យហើយបើចង់បានតម្លៃធូរមានតែឡានអន់អន់ទេអូនណាជឿបងណាឡានហ្នឹងស្អាតណា ហ្នឹងហើយបងខ្ញុំដឹងថាតម្លៃនឹងវាសមរម្យហីប៉ុន្តែនេះទឹកថ្នាំវាមើលទៅរៀងឆ្កូតឡាននេះរៀងចំណាស់ដែរបងបើតម្លៃក្រោមនឹងបានសមហីបង អូអាដាឡានណាឆ្កូតតិចតួចតែធម្មតាឯអូនសំខាន់ណាគឺម៉ាស៊ីននេះអូនតែម៉ាស៊ីនល្អដែកល្អវាល្អហើយគេរឿងឡានគឺរឿងបែបហ្នឹងអូនឥឡូវចេះរត់ឯងចូលបានអត់ត្រឹម200ពីព្រោះអ្នកមកទិញហ្នឹងជាប្អូនរបស់បងដែរទេបានអត់ ហ្នឹងហើយបង200ក៏200ព្រោះថាខ្ញុំយកតែបាយអ្នកនាំមកហើយ អឺបងសុយនេះខ្ញុំអត់ទាន់សម្រេចចិត្តថាយកផងមិនបានបងមកតគាត់អញ្ចឹង អូអាដាឡានណាម្ចាស់គេចោះឲ្យតម្លៃប៉ុណ្ណឹងណារយណាបានទៀតយកទៅអត់ខូចទេថាបងមើលអស់ហើយល្អគឺល្អហើយអូនរយណាបានទៀត ចាអញ្ចឹងក៏បានដែរបងអញ្ចឹងអ្នកនាងខ្ញុំក៏ឲ្យអ្នកនាង1000សិនណាណែអ្នកនាងចាំរៀបចំឯកសារឲ្យចាំខ្ញុំឲ្យអ្នកនាងទាំងអស់ ចា អូយហើយឡាននេះខូចអីទៀតអីនេះពិបាកចិត្តដល់ហើយតាំងពីទិញមកជិះងាកខូចងាកខូចហើយអាឡូបងវីហ្នឹងហើយបងបែងជួយមើលឡានខ្ញុំតិចមកបងចាខូចទៀតហើយអឺខូចនៅម្ដងមុខវត្តហ្នឹងហើយបងប្រញាប់មកតិចមិនណាហឹមដល់កហ្មងណា ពនីឡានសិតតែល្អឯងជិះមិនទាន់បាន2ខែផងខូចធ្វើឡើងរីងខ្លួនឯនេះ អឺដែរ អោះបងវី ហើយឡានឯងទំទិញខូចអីគេ អឺខ្ញុំមិនដឹងដែរនឹងវីដឹងវាខូចអីនេះតាំងពីខ្ញុំទិញជិះមកខូចរហូតមកបងជិះងាកលុតងាកលុត ស្អីគេឡានទើបទៅទិញខូចរហូតហើយឯងកាលទៅទិញអត់នេះគេជួយទៅទិញ អឺហ្នឹងហើយបងវីឡានហ្នឹងខ្ញុំឲ្យអ្នកស្គាល់គ្នាឈ្មោះបងសូយគាត់ជួយខ្ញុំទៅទិញហ្នឹងណាគាត់ប្រាប់ខ្ញុំថាឡានហ្នឹងម៉ាស៊ីនល្អហើយនេះតម្លៃខ្ពស់ទៀតតែមិនគួរណាទិញមកក៏តែខូចអញ្ចឹងឯងបងខ្ញុំមានអារម្មណ៍ថាខ្ញុំមកទិញឡានខុសហើយណាបង អឺហើយតម្លៃខ្ពស់ហ្នឹងប្រហែលដែរ អឺឡានហ្នឹងតម្លៃកៅហ៎បង តែគ្រាន់តែសាច់ធ្វើឡើង10000លើឲ្យបងឯងមើល ស្អីគេឡានសេរីហ្នឹងតម្លៃកៅងាប់អាដាហើយទិញឡានហ្នឹងចាញ់បោកគេហើយឡានហ្នឹងតម្លៃវាមិនដល់ហ្នឹងទេហើយបងប្អូនឯងចេះមើលឡានមួយកណោមិនឲ្យជូនទៅមើលហើយទៅទុកចិត្តអាប៉ិសុយហ្នឹងណែបងលឺថាអាប៉ិសុយហ្នឹងจะពាក់គេច្រើនណាសង្ស័យតឡានហ្នឹងអត់ដល់ហ្នឹងទេដាក់កូនពីលើហ្មង អឺហ្នឹងហើយបងវីមកពីខ្ញុំឃើញបងសុយហ្នឹងណាគាត់រះមើលឡានឲ្យគេមុនមុនណាល្អល្អហ្នឹងណាបាទខ្ញុំណាតាមមិត្តភក្តិខ្ញុំឲ្យគាត់មើលឲ្យហ្នឹងណាតែមិននឹកស្មានថាគាត់រះធ្វើស៊ីខ្ញុំអញ្ចឹងសោះអញ្ចឹងណាបានថ្ងៃជួយខ្ញុំទៅមើលឡានណាស៊ីស៊ូស៊ីស៊ូហើយគាត់តែបខំខ្ញុំមកយកឡានហ្នឹងទាំងដែលខ្ញុំមិនសូវស្រឡាញ់ផងហ្នឹងណាបង អើឥឡូវបើជួយឲ្យទិញខុសចឹងទៅហើយធ្វើវាជិះទៅហើយថ្ងៃក្រោយកុំអដែងធ្វើចឹងទៀតទៅទិញអីមួយចេះនាំបងប្អូនទៅជួយមើលជួយនិយាយទៅកុំទុកចិត្តអ្នកគប់ជេរពេកព្រោះថាអ្នកគប់ជេរខ្លះគេមិនបានស្មោះត្រង់មួយយើងទេគឺឃើញឯងមកមកចឹងគេដឹងតែគេស៊ីហើយ ចាហ្នឹងហើយបងតែប៉ុណ្្នឹងណាខ្ញុំណាកាប់ថ្មចំណាំហើយចាំមុខបងសុយនឹងទុកហ្មងណាគាត់មិនគួរណាមករកស៊ីលក់ផ្លូវអញ្ចឹងសោះចាំមើលខ្ញុំទៅដើរប្រាប់គេឲ្យគាត់គ្មានម៉ួយមករកគាត់ទៀតហ្មង អើយអ្នកដាហើយកុំទៅបន្ទោសគេអានឹងមកពីឯងល្ងងឲ្យគេបោកខ្លួនឯងទេឥឡូវអត់សល់ឡានមកបងមើលឡានតិចមើលវាខូចអី ចាបង ណា